F-22 Raptor គឺជាយន្តហោះប្រយុទ្ធមួយប្រភេទដែលមានសមត្ថភាពខ្ពស់និងជាអាវុធអាកាសដ៏ក្លាហានរបស់កងយោធាអាមេរិក រហូតដល់ឆ្នាំ2025នេះ F-22 នៅតែជាម៉ូដែលសំខាន់ក្នុងយុទ្ធសាស្ត្រការពារនិងគ្រប់គ្រងលើអាកាសសម្រាប់សហរដ្ឋអាមេរិកទោះបីជាមានការផលិតឈប់នៅឆ្នាំ2011ក៏ដោយ វាជាស្នាដៃនៃបច្ចេកវិទ្យាដ៏អស្ចារ្យដែលបង្ហាញពីការរីកចម្រើនក្នុងវិស័យយន្តហោះបាញ់ប្រហារ ប្រវត្តិនិងការអភិវឌ្ឍ នៅក្នុងឆ្នាំ2025បើទោះបីជាយន្តហោះ F-22 មិនត្រូវបានផលិតបន្ថែមទេប៉ុន្តែវានៅតែជាផ្នែកសំខាន់ក្នុងកងយោធាអាមេរិកវាត្រូវបានប្រើសម្រាប់បេសកកម្មដូចជា Dominance in the air ការត្រួតពិនិត្យលើអាកាសការបំផ្លាញយន្តហោះសត្រូវមុនពេលវាអាចឆ្លងកាត់ការប្រកាស Intelligence and Surveillance ប្រើ sensor សម្រាប់ការស៊ើបអង្កេតនិងទទួលព័ត៌មាន Escort Missions ធ្វើជាពលួតអាវុធសម្រាប់ការប្រកាយន្តហោះ B2 ឬ B1 4. បញ្ហានឹងការប្រកួតប្រជែង F-22 មានការរអាក់រអួលខ្លះៗនៅការអភិវឌ្ឍដោយសារចំណាយខ្ពស់ចំនួនលើសពី150លានឡើងទៅសម្រាប់មួយគ្រឿងនិងសារៈសំខាន់នៃច្បាប់សភាដែលហាមឃាត់ការនាំចូល F-22 ទៅក្រៅសហរដ្ឋអាមេរិកយោងតាមកំណត់ត្រាផ្លូវការនៅឆ្នាំ2025មាន F-22 ប្រមាណ180គ្រឿងនៅសល់សកម្មនៅពេលនេះ F-22 ត្រូវប្រឈមមុខនឹងការប្រកួតប្រជែងពីប្រទេសផ្សេងៗដូចជា ចៃន Chengdu J2 យន្តហោះ Stealth ដែលចិនអភិវឌ្ឍជាពិសេសសម្រាប់ប្រជែងនឹង F-22 រុស្ស៊ី Su-55 Felon យន្តហោះ Stealth Multi-Role ប្រើបច្ចេកវិទ្យាជាច្រើនដូច F-22 USA F-35 Lightning II ទោះជាគ្មានគុណភាពលើ F-22 នៅការប្រយុទ្ធអាកាសនោះ F-35 មានសមត្ថភាពល្អជាងនៅការប្រមូលព័ត៌មាននិងឧបករណ៍បញ្ជា អនាគតនៃ F-22 យោងទៅតាមកងយោធាអាមេរិកការជំនួស F-22 ត្រូវបានគ្រោងនៅក្រោមកម្មវិធី NGAD Next Generation Air Dominance ដែលគ្រោងដាក់អនុវត្តនៅបណ្ដោះអាសន្នក្រោយឆ្នាំ2030ទោះយ៉ាងណាចំណុចចម្បងគឺថា F-22 នៅតែជាឧបករណ៍អាកាសសំខាន់នៅក្នុងការជ្រៀតចូលតំបន់គ្រោះថ្នាក់និងផ្ដល់ភាពអាចទុកចិត្តបានជាទីមួយនៅពេលបច្ចុប្បន្នសេចក្តីសន្និដ្ឋាន F-22 Raptor នៅឆ្នាំ2025ត្រូវបានចាត់ទុកជាវិញ្ញាណនៃសមត្ថភាពគ្រប់គ្រងអាកាសរបស់សហរដ្ឋអាមេរិកវាបង្ហាញពីភាពឈានមុខគេនៃបច្ចេកវិទ្យានិងយុទ្ធសាស្ត្រដែលមិនអាចមើលរំលងបានក្នុងសង្គ្រាមសម័យទំនើបនៅក្នុងសម័យដែលការប្រកួតប្រជែងអាកាសកំពុងកើនឡើងពីប្រទេសជាច្រើន F-22 នៅតែជាគន្លងសុវត្ថិភាពសំខាន់នៃសន្តិសុខជាតិអាមេរិក។